សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកស្ទូចត្រីលេងនៅផ្ទះម៉ែក្មេកឥឡូវកំពុងតែរៀបចំឧបករណ៍ស្ទូចត្រីនេះហើយចောင်းហើយមែនស្ទូចខ្សែនេះម៉ាស៊ីន is not ឥឡូវកំពុងតែដាក់តររកវលនេះកវលកវលស្រាប៊ីយកមកចងនឹងចងរបៀបមិនទេអត់ដឹងទេនេះស្ទូចដេកយកឲ្យស្ទូចគេចាប់បានចងឡើងទីសកម្មភាពដល់រកតាពេជ្រក្រោយជាប់សើមិនជាប់ដល់ហើយឡើងស្ទូចលែនអីបាន2តែនេះបាន2ល្មមតែ2នឹងដងទួយអញអានឹងគឺកົບប្លិចគេគេលេងតខោអូឡាអានឹងមកណៃជួយតខោលេងហ៎ហ៎ណាមួយតកអានេះសម្រាប់គេកົບលេងតខោហ្នឹងបើទឹកអត់ហូរគេស្ទូចឥឡូវលេងទឹកហូរស្វាជើងចូលស្ទូចម្ដងហ៎លេចហ៎បើយកមកចតអប់កាមេរ៉ាអមអូទីពុកដាឃើញតែជើងខើជើងអំទីខោដល់លើកឡើងមកគេថយចំចាមិញតែនតែនតែដល់ស្ទូចត្រៃយកធំអញ្ញាយត្រៃមិត្ត model ថ្មី2019នៅស្ទូចបានកញ្ចក់មួយអាមួយនេះវាអត់ជឿនេះហើយអត់ជឥតស្ទូចបានមែនហើយឡើងកញ្ចក់មួយអូឡើងជាដងនេះទៀតអំផ្លែតអើគេគាត់ដាក់ចូលណាវាស៊ីអញ្ចឹងហាគុំលុំលុំមកអំប្រាប់ឯងទីឯងបកាយឈើជំនួសអាយ៉ាជំនួសស៊ីបានកូនកញ្ចក់មួយដែរតាគប់ច្រាំចោលហឺដូចជីបមកលេងកូនត្រីវិញហ៎អើឯងផ្អល់ត្រៃអញអស់ហើយមកកូនកញ្ចក់ណ៎នេះត្រៃ
ត្រីម៉ែគាត់លេបកញ្ចោត្រីស៊ីទៅហើយមិនបាច់ទិញម៉ាស៊ីនដងរហូតដល់2 300អីទិញត្រឹមតែមួយរៀលនេះទៅលេងបានណាស្នោមកចាំកំងពីជប៉ុនអីស្នោណោយកតែនៅហ្នឹងក៏បានតែខំបាញ់ហ្នឹងឯងញ៉ាប់លុបវត្តពេកចឹងអើយហើយទៀងទៅហើយអាអើកន្លែងហ្នឹងក៏មានត្រីអានេះម៉ាស៊ីនឆ្នាំ2019ស្ទួយត្រីនេះចាំតោះបានត្រីបានកូនឆ្លាមមួយដែរទៅមើលអ៊ំលទ្ធផល